ព្រះអង្គសម្ដែងប្រារព្ធចំពោះព្រាហ្មណ៍ម្នាក់ញាតិញោមព្រាហ្មណ៍ម្នាក់ហ្នឹងចរិតរបស់គាត់មារយាទរបស់គាត់គឺអត់ដែលគោរពអ្នកណាទេណាញាតិញោមសំបីតែព្រះដ៏មានពភៈដែលឮតែគេនិយាយតគ្នាតែព្រះសម្មាសម្ពុទ្ធព្រះនាមសមណគោដំហ្នឹងអត់ដែលទាំងឮហើយមិនដែលទាំងគោរពលំអោនចិត្តគោរពទេថ្ងៃមួយឮគេស្កោតសរសើរព្រះសម្មាសម្ពុទ្ធនៅនឹងក្រុងសាវត្ថីពេលដែលឮគេសរសើរឆ្ងាយសរសើរចំពោះព្រះសម្មាសម្ពុទ្ធដូច្នេះគិតថាមានអ្នកណាក្រាន់បែរជាងខ្ញុំទៀតបើខ្ញុំនឹងវាខ្លាំងប៉ុណ្ណឹងហើយខ្ញុំនឹងសម្បូរប្រាជ្ញាប៉ុណ្ណឹងហើយខ្ញុំនឹងអស្ចារ្យប៉ុណ្ណឹងហើយឮដល់ព្រះសមណគោដំនឹងវាក្រាន់ប៉ុណ្ណាទៅទៅបានធ្វើដំណើរពីផ្ទះគាត់មកកាន់វត្តចេតពុនញាតិញោមមកដល់ក្នុងវត្តចេតពុនហើយសួរគេថាត្រង់ណាកន្លែងព្រះសមណគោដំគង់នៅគេប្រាប់ថាណោះកន្លែងគាត់តកត់ណោះកន្លែងនោះព្រះអង្គគង់នៅព្រាហ្មណ៍នឹងចូលទៅដល់កន្លែងព្រះដ៏មានពភៈចូលដល់នឹងគិតខ្លួនគាត់បើសាមណគោដំមិននិយាយរមិនខ្ចីសួរមួយម៉ាត់ទេគាត់ខ្លួនគាត់ហ្នឹងតែអត់ខ្ចីសួរមួយម៉ាត់ទេសុកចិត្តឲ្យព្រះសាមណគោដំសួរគាត់អញ្ជើញគាត់ឲ្យអង្គុយបានគាត់អង្គុយណែក្រាន់បើបើគាត់ណែញាតិញោមណែញោមញោមនិយាយស្ដាប់បានណែញោមនិយាយស្ដាប់ឲ្យបានកុំឲ្យខាតណែញាតិញោមព្រាហ្មណ៍នឹងចូលទៅដល់កន្លែងព្រះដ៏មានពភៈព្រះអង្គអត់សួរទេញាតិញោមព្រះអង្គអត់សួរទេប៉ុន្តែព្រាហ្មណ៍នឹងនៅដើរទៅដើរមកដើម្បីឲ្យព្រះអង្គមានព្រះពុទ្ធដីកាទៅរកព្រាហ្មណ៍នឹងមុនតែព្រះអង្គអត់ទេព្រះអង្គមិនបានមានពុទ្ធដីកាទៅដល់ព្រាហ្មណ៍នឹងទេដើរទៅដើរមកមុខព្រះ2-3ត្រឡប់ដែលមើលរឿងចិនគេដើរទៅដើរមកហ៎មនុស្សដើរឌឺញាតិញោមដែរឃើញហ៎ដើរទៅដើរមកបន់ឲ្យទៅហៅអាលនិយាយរកតែហ្មងប៉ុន្តែព្រះអង្គមិនហៅញាតិញោមព្រះអង្គមិនស្ដីរកទៀតដល់ហើយគិតខ្លួនឯងទៅយះព្រះសម្មណគោដំមិនលឺដូចគេថាសោះលឺគេថាដល់ព្រះអង្គនឹងរុះរាយលឺគេថាព្រះសម្មណគោដំប្រសើរជាអគ្គបុគ្គលលើលោកលើលោកត្រង់ណាឯងមកមិននិយាយរកឯងរឹកមកបេនអញ្ចឹងព្រាហ្មណ៍នឹងគេគិតអញ្ចឹងណាញាតិញោមដល់ហើយគិតខ្លួនឯងហើយចេញពីនឹងមកតែបើមិននិយាយរកទៅទៀតមិនទៅខ្វល់អីទេចេញដើមមករៀបដើមមកព្រះអង្គសួរព្រះអង្គហៅញាតិញោមព្រះអង្គហៅហើយថាមនាលព្រាមព្រាមមកមានទុរៈដើម្បីចង់បំពេញនៅអវ័យចូលអ្នកបញ្ចេញនៅសេចក្តីប្រាថ្នារបស់អ្នកឲ្យតថាគតដឹងផងព្រាមនឹងគេគិតអីយ៉ាក្រាន់បើឯងមកនោះមកចង់សួរប្រាថ្នាហ្នឹងណាឥឡូវហ្នឹងព្រះសម្មណគោដំដឹងតែឯងមកសួរហើយឲ្យថាមានប្រាថ្នាអីចេញមកតថាគតនឹងចាំស្ដាប់ព្រាហ្មណ៍នឹងត្រឡប់មកវិញតែព្រះអង្គឬគេថាព្រះអង្គនឹងគ្រាន់ណាជាមនុស្សសម្បូរដោយប្រាជ្ញាជាមនុស្សពូកែជាមនុស្សឆ្លាតឆ្លៀសឥឡូវនេះខ្ញុំព្រះអង្គមកនឹងមកចង់សួរប្រស្នាចំពោះព្រះអង្គមើលឆ្លើយរួចដោយគេថានឹងមែនទេព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់តបថាមនាលព្រាហ្មណ៍ចូលអ្នកសួរអីក៏សួរចាស់ពេលនោះព្រះដ៏មានពភៈព្រះអង្គញញឹមរីករាយចាំទទួលសំណួរញាតិញោមចង់ស្ដាប់សំណួរហ្នឹងហ៎ចង់ស្ដាប់ហ៎ហ្នឹងហើយបើចង់ស្ដាប់បានទេឲ្យស្ដាប់ណាញាតិញោមបើអត់ចង់ស្ដាប់អត់ទេហ្នឹងទេតើឥឡូវហ្នឹងព្រាហ្មណ៍ហ្នឹងសួរថាកង្សុបសវតោមិតតាំងកង្សុមិតតាំងសកេខរេកង្សមិតតាំងអដ្ឋជាតសៈកង្សមិតតាំងសម្បរាយកន្តេ
នេះជាភាសាខ្មែរថាអ្វីណោជាមិត្តរបស់អ្នកដើរផ្លូវឆ្ងាយណាញាតិញោមនឹងចំណុចដែលថាកੰសុបសវតោមិត្តតាំងអ្វីណោជាមិត្តសម្រាប់អ្នកដើរផ្លូវឆ្ងាយកੰសុមិត្តតាំងសកេខរេអ្វីណោជាមិត្តក្នុងផ្ទះរបស់ខ្លួនអានឹងសំណួរទី2ខទី2ដែលព្រាមសួរព្រះខបន្តទៀតថាកੰងមិត្តតាំងអដ្ឋជាតាសៈអ្វីណោជាមិត្តរបស់អ្នកដែលមានធុរៈកើតឡើងកੰងមិត្តតាំងសម្បរាយកន្តិអ្វីណោជាមិត្តតាមទៅក្នុងភពខាងមុខណាសួរព្រះអង្គ4ខណាញាតិញោមអញ្ចឹងធម៌មលងាចហ្នឹងទេស4ខហ្នឹងណាឥឡូវហ្នឹងបើសិនជាញាតិញោមដេញតាមខហ្នឹងទាំងប្រមាណដឹងចាំស្ដាប់អនុថែវិញអាត្មាសួរខហ្នឹងឲ្យអនុថែមានព្រះធិរៈដីកាតើព្រះដ៏មានពភៈព្រះអង្គឆ្លើយនៅខវាសនាហ្នឹងចំពោះព្រាមហ្នឹងថាយ៉ាងម៉េចដែលព្រះអង្គដែលព្រាមនឹងសួរថាកੰងសុបសវតោមិត្តតាំងកੰងសុមិត្តតាំងសកេកេកੰងមិត្តតាំងអដ្ឋជាតាសៈកੰងមិត្តតាំងសម្បរាយកន្តិឥឡូវនេះអនុថែដ៏មានអាយុខ្ញុំបកណាបានបញ្ជាក់នៅវិទ្យារបស់ព្រាមដែលបានលើកឡើងដើម្បីសួរចំពោះព្រះដ៏មានពភៈចំពោះបញ្ហារឿងចំណុចខទី1ថាកੰងសុបសវតោមិត្តតាំងអ្វីណោជាមិត្តរបស់អ្នកដើរផ្លូវឆ្ងាយឬថាអ្វីណោជាមិត្តរបស់អ្នកដែលដើរតាមផ្លូវឬដើរទៅផ្លូវណាក៏ដោយឲ្យតែផ្លូវចំណែកខទី2ថាកੰងសុមិត្តតាំងសកេករេអ្វីណោជាមិត្តដែលស្ថិតនៅក្នុងផ្ទះរបស់អ្នកជាប់ជានិច្ចឥឡូវនេះសួរតែខទី1និងខទី2សិនទុកខទី3ខទី4ដើម្បីសួរអនុថែបន្តនៃសក្តិយ៉ាងណាយ៉ាងណាសូមអនុថែព្រះអង្គពនាមផិនវុធីញាតិញោមណាស់ដើម្បីបកស្រាយប្រគិនប្រគុនម្ចាស់ជូនញាតិញោមទាំងអស់បានជ្រាបនៅសេចក្តីនៃបស្នារបស់ព្រាមនេះចំពោះព្រះដ៏មានពភៈដោយនៃដែលអនុថែនឹងបកស្រាយសូមរតនានិមន្តសូមអនុមោទនីនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមថោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការលំអត់លំអានកាយវិចារចិត្តក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដោយក្រៃលែងផន្តេមហាថេរៈបពតព្រះមហាថេរដ៏ចម្រើនសាធវោអស់លោកញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ចឹងដោយថ្ងៃនេះខ្ញុំបកណាអាត្មាភាពបានមានឱកាសដើម្បីចូលរួមសម្ដែងនៅព្រះធម៌វិសេសទេសនានៅក្នុងកម្មវិធីបុណ្យអភិសេកនិងពិធីបុណ្យខួបគម្រប7ថ្ងៃរបស់ឧបាសិកាណប់ជាវញាតិញោមណាស់ដោយថ្ងៃនេះកូនប្រុសស្រីទាំងអស់លោកមានសទ្ធាជ្រះថ្លាបានធ្វើបុណ្យដើម្បីឧទ្ទិសជូនចំពោះបុគ្គលដែលជាអ្នកមានគុណរបស់ខ្លួនហើយព្រះមហាថេរព្រះអង្គបានលើកយកនៅសំណួររបស់ព្រាហ្មណ៍ដែលបានទូសួរចំពោះព្រះសម្មាសម្ពុទ្ធព្រមគ្រូជាអង្គម្ចាស់នៃយើងឲ្យយកមកដើម្បីបកស្រាយនាវេលាឱកាសនេះ
ហើយចង់ពេលដែលព្រាមសួរព្រះសម្មាសម្ពុទ្ធាកង្សុបសវតោមតាំងអវ័យជាមិត្តរបស់អ្នកដើរផ្លូវព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់សម្ដែងថាសត្វថោបសវតោមតាំងបពុជាមិត្តរបស់អ្នកដើរផ្លូវញាតិញោមមនុស្សយើងត្រូវការមិត្តមិនអាចរស់នៅដល់ឯងឯងបានទេណាញាតិញោមតេជោលឺសោសុភាសិតមួយថាអត្តាហេអត្តណោនិថោខ្លួនជាទីពឹងរបស់ខ្លួនលែងសែតគប់អ្នកណាសោះចាប់ហើយញាតិញោមតេជោលឺថាអញ្ចឹងលែងសែតគប់គេឆ្លោះទាស់តែងជាមួយគេបង្កើននូវភាពជាសត្រូវជាមួយនឹងអ្នកដតីធ្វើឲ្យអ្នកដតីស្អប់ខ្ពើមយើងព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់សម្ដែងថាមិត្តនេះឯងគឺសំខាន់ណាស់ញាតិញោមមិត្តសំខាន់ជួយអប់រំទូមានព្រានប្រដៅដល់យើងមិត្តនៅក្នុងទីនេះសំដៅទៅរកមិត្តដែលជាសម្មាទិដ្ឋិឬក៏ហៅថាកល្យាណមិត្តមិត្តដែលល្អញាតិញោមមិត្តដែលល្អមិត្តដែលស្គាល់ខុសស្គាល់ត្រូវមិត្តដែលពេលដែលយើងប្រព្រឹត្តខុសត្រង់ចំណុចណាមួយមានញាតិមានមិត្តរបស់យើងដែលយើងរាប់អាននោះឯងជួយចង្អុលបង្ហាញផ្លូវដល់យើងវិញអញ្ចឹងមិត្តក្នុងទីនេះគឺសំដៅយកកល្យាណមិត្តរីឯមិត្តអាក្រក់នោះគឺព្រះដ៏មានពភៈព្រះអង្គអត់ឲ្យសែបគប់ទេញាតិញោមទោះបីនៅលើលោកនេះគ្មានបុគ្គលណាក្រៅអំពីបាបប្រមិតមិត្តអាក្រក់នឹងក៏ដោយសុខចិត្តរស់នៅម្នាក់ឯងប្រសើរជាងញាតិញោមប្រសើរជាងមិត្តអាក្រក់ពីព្រោះប្រសិនបើយើងរស់នៅហើយមានតែមិត្តអាក្រក់នៅចិត្តខាងអត់មានបុគ្គលដែលជាកល្យាណមិត្តដើម្បីសែបគប់យើងសុខចិត្តរស់នៅម្នាក់ឯងគោរពបដិបត្តិស្គាល់ល្អស្គាល់អាក្រក់ម្នាក់ឯងមិនចាំបាច់ឲ្យបាបប្រមិតនោះមកជួយដឹកនាំទេពីព្រោះបើសិនជាយើងសែបគប់បាបប្រមិតមិត្តនោះឯងជួយដឹកនាំយើងទៅរកផ្លូវអាក្រក់ទៅរកផ្លូវនៃសេចក្តីវិនាសទៅរកការអន្តរាយទៅរកភាពហិនហោចអញ្ចឹងបពពួកនេះគឺជាមិត្តរបស់អ្នកដើរផ្លូវញាតិញោមញាតិញោមមើលយើងដើរទៅណាមកណាម្នាក់ឯងអត់សប្បាយទេញាតិញោមណាមកបន់មកម្នាក់ឯងសប្បាយទេញាតិញោមមិនដឹងជាពិភាក្សាគ្នាពីរឿងអីញាតិញោមណាទោះបីជាមាននឹកឃើញរឿងត្រូវនិយាយដើមគេក៏មិនដឹងនិយាយជាមួយអ្នកណាទោះបីឲ្យនិយាយម្នាក់ឯងបងគេថាយើងនឹងឈួតឥឡូវញាតិញោមណាអុយនិយាយនេះតានេះសង្ស័យតែជាន់ពេណាទេដើរមកនិយាយល្អូល្អូម្នាក់ឯងញាតិញោមចឹងហ៎អញ្ចឹងមិត្តនឹងសំខាន់ណាស់ញាតិញោមសូមបីតាគេអ្នកដើរទៅរកពិសាគ្រឿងសុរាមេរ៉ៃនឹងក៏គង់ឲ្យគេបបួលគ្នាទៅដែរញាតិញោមណោះម៉ាស់វើយទៅដកមួយកែវសិនវ៉ៃម៉ាស់ទៅជាមួយគ្នាទៅម្នាក់ឯងនឹងដូចមិនសូវឆ្ងាញ់ឯងរៀងល្វីងបើបាន2នាក់បានក្តឹប7ទៅជាមួយក៏គង់ឲ្យគួសមដែរគឺញ៉េះអញ្ចឹងមិត្តនឹងត្រូវការអញ្ចឹងប៉ិនខាន់តែយើងសំខាន់យើងអ្នកសាបគប់នេះយើងពិចារណាមើលខ្លួនឯងតើមិត្តនឹងល្អឬក៏មិត្តនឹងអាក្រក់ប្រសិនបើមិត្តអាក្រក់មិត្តដឹកនាំយើងទៅរកផ្លូវវិនាសនោះមិនមែនជាពាក្យទូមានព្រានប្រដៅរបស់ព្រះដ៏មានពភៈទេណាញាតិញោមដូចជាញាតិញោមក្នុងឱកាសនេះមិត្តរវាងគ្នានឹងគ្នាអ្នកសិល5អ្នកសិល8យើងសែបគប់គ្នាជាមិត្តយើងបំពេញនៅសេចក្តីល្អជាមួយគ្នាពេលដែលយើងខុសមានមិត្តជួយដឹកនាំយើងពេលដែលយើងដើរខុសផ្លូវមានមិត្តជាអ្នកជួយចង្អុលបង្ហាញទិសដៅជួយចង្អុលបង្ហាញផ្លូវ
ដែលត្រឹមត្រូវមកដល់យើងវិញអញ្ចឹងមិត្តសំខាន់ណាស់ញាតិញោមមិត្តដែលល្អមិនមែនត្រឹមតែជួយយើងឲ្យសុខសប្បាយឲ្យរីករាយនៅនាលោកនេះទេមិត្តដែលល្អគឺអាចជួយយើងចង្អុលបង្ហាញរហូតទទួលបាននៅប្រយោជន៍ខាងមុខពីព្រោះមិត្តល្អជួយចង្អុលបង្ហាញអំពីអានិសង្សទានអានិសង្សសិលអានិសង្សភាវនាអានិសង្សនៅការរួចចាកនៅកិលេសសពគ្រប់ញាតិញោមណានេះហើយគឺជាពាក្យទូមានព្រានបដៅរបស់ព្រះដ៏មានវិភាកហើយក៏ជាពាក្យដែលព្រះអង្គបានត្រាស់តបចំពោះព្រានថាសត្វសត្វថាបសវតោមិតតាំងបពួកគឺជាមិត្តរបស់អ្នកដើរផ្លូវឆ្ងាយយើងដើរទៅណាផ្លូវឆ្ងាយរកមិត្តណាញាតិញោមបើរកមិត្តយ៉ាងហោចណាស់ក៏យើងចូលទៅដល់ស្រុកភូមិនិគមជនបទគេយើងមានមិត្តហើយមានគេជួយទុកទរៈយើងពេលយើងឈឺស្កាត់ពេលយើងលំបាកក៏គង់តែមានមិត្តនៅស្រុកនិគមជនបទគេនឹងជួយយើងដែរញាតិញោមជួយដោះស្រាយជួយការពារអន្តរាយនៅសេចក្តីលំបាកគ្រប់យ៉ាងចំណុចទី2ព្រាមបានសួរព្រះដ៏មានវិភាកថាកង្សោមិត្តាំងសកេខរេអ្វីទៅដែលជាមិត្តនៅក្នុងផ្ទះរបស់ខ្លួនព្រះដ៏មានវិភាកព្រះអង្គទ្រង់ត្រាស់សម្ដែងថាមេត្តាមិត្តាំងសកេខរេមេត្តានឹងគឺជាមិត្តរបស់ខ្លួននៅក្នុងផ្ទះសម័យបច្ចុប្បន្ននេះណាស់តែរកមិត្តក្នុងផ្ទះអត់ឃើញញាតិញោមច្រើនតែរត់ចោលមិត្តណាស់មាននេះញាតិញោមសម័យបច្ចុប្បន្ននេះមានលោតាម៉ែស្ដីឲ្យម៉ែព្រៀនបដៅម៉ែអប់រំច្រើនរត់ចោលម៉ែជាមិត្តបាត់ញាតិញោមខ្លះទៅបើស្រឡាញ់គ្នាអូនបងគេស្រឡាញ់គ្នាខ្លាំងម៉ែអ៊ំព្រមនាំគ្នារត់ចោលម៉ែបាត់ជឿមានទេជឿមានអត់អញ្ចឹងមេត្តានេះគឺជាមិត្តរបស់កូនប្រុសកូនស្រីនៅក្នុងផ្ទះពីព្រោះមេត្តាគឺមិត្តនេះឯងមិត្តគឺមេត្តានេះឯងជួយអប់រំទូមានព្រៀនបដៅចង្អុលបង្ហាញដល់កូនប្រុសកូនស្រីឲ្យយល់ល្អយល់អាក្រក់យល់ខុសយល់ត្រូវយល់បន់យល់បាបរហូតទៅដល់មេត្តាគឺជាមិត្តមិត្តគឺមេត្តានេះអាចសំគមឲ្យយើងចង្អុលបង្ហាញទិសដៅនៃសុភមង្គលជីវិតដល់កូនប្រុសកូនស្រីរៀបចំការឲ្យកូនប្រុសឲ្យកូនស្រីចែកទ្រព្យចែកសម្បត្តិចែកមាសប្រាក់គោក្របីដំរីសេះជ្រូកមាន់ទាមកដល់កូនប្រុសកូនស្រីឲ្យធ្វើជាដើមទុនសម្រាប់ចិញ្ចឹមជីវិតទៅថ្ងៃក្រោយអញ្ចឹងកូនប្រុសកូនស្រីនឹងត្រូវគោរពមិត្តគឺមេត្តានៅក្នុងផ្ទះញាតិញោមគោរពបដិបត្តិអោនលំទោនយើងចិញ្ចឹមបីបាច់ថែរក្សាគាត់ដោយបាយទឹកនំចំណីត្រីសាច់ឈ្មោះថាជាអ្នកនឹកគុណដល់មិត្តឈ្មោះថាជាអ្នកបានមើលឃើញច្បាស់នៅមិត្តដែលនៅក្នុងផ្ទះណាញាតិញោមនឹងព្រះដ៏មានវិភាកព្រះអង្គទ្រង់ត្រាស់សម្ដែងឆ្លើយតបចំពោះព្រាហ្មណ៍ថាអញ្ចឹងថាមេត្តាមិត្តតាំងសកេខរេមេត្តានោះគឺជាមិត្តរបស់កូនប្រុសកូនស្រីនៅក្នុងផ្ទះពេលកូនប្រុសកូនស្រីប្រព្រឹត្តខុសពេលកូនប្រុសកូនស្រីមានទុកមានលំបាកមានព្រួយមានអាសន្នមានមេត្តានឹងហើយជាម្លប់ដ៏ត្រជាក់ជួយដោះជួយស្រាយ
ជួយបយ៉ែជួយបយលឬក៏ជួយទុកទរៈរបស់កូនប្រុសស្រីណាញាតិញោមអញ្ចឹងយើងមើលមិត្តនៅក្នុងផ្ទះឲ្យឃើញគឺមេត្តានឹងឯងញាតិញោមណាអញ្ចឹងខ្ញុំបកណាចូលរួមសម្ដែងបញ្ជាក់ត្រង់ចំណុចទី1និងចំណុចទី2ដែលព្រះដំមានពិភពព្រះអង្គទ្រង់ត្រាស់ឆ្លើយតបចំពោះព្រាហ្មណ៍តែប៉ុណ្ណេះទៅចុះលើខ្វះយ៉ាងណាសូមប្រគំចាស់ព្រះអង្គព្រះមហាថៃជួយបំពេញបន្ថែមសូមអនុមោទនាសាធុសាធុអនុថៃអនុថៃបានបញ្ជាក់បកស្រាយចំពោះខវាសនារបស់ព្រាហ្មណ៍ដែលបានទូសួរព្រះរាមានពភៈថាកង្សុបសវតោមិត្តង្គអ្វីទៅជាមិត្តរបស់អ្នកដើរផ្លូវនិងកង្សុមិត្តង្គសកេខរេអ្វីទៅជាមិត្តនៅក្នុងផ្ទះរបស់ខ្លួនគ្រប់គ្នាហើយស្ដាប់តើញាតិញោមមិញហ្នឹងស្ដាប់បានណាតើអ្វីទៅជាមិត្តសម្រាប់ដើរផ្លូវឆ្ងាយណាអ្វីទៅជាមិត្តរបស់អ្នកដែលដើរផ្លូវឆ្ងាយគឺសំដៅលើមានពួកមានក្រុមណាញាតិញោមនៃនេះបើយើងសង្កេតរៀនសេចក្តីបន្តទៅទៀតថាក្នុងនាមយើងដើរផ្លូវព្រះដំមានពភៈព្រះអង្គសម្ដែងអំពីកន្តារៈកន្តារៈហ្នឹងប្រែមកថាផ្លូវឆ្ងាយញាតិញោមដើរហ្នឹងមិនមែនដើរពីនឹងផ្សារអង្គតសោមិនទេណាមិនមែនទេពីនឹងអត់ទាន់ឆ្ងាយទេពីនឹងដើរដល់លំពេញក៏អត់ទាន់ឆ្ងាយដែរកន្តារៈនេះដើរពីភពមួយទៅភពមួយដើរពីកន្លែងមួយទៅកន្លែងមួយត្រូវការបពួកជាក្រុមបពួកជាក្រុមទាំងឡាយដែលព្រះអង្គលោកសរសើរបពួកជាក្រុមណាដែលប្រកបដោយសេចក្តីល្អដែលលើពាក្យថាកល្យាណមិត្តទេដែលលើឯងខ្ញុំដែលលើអត់ហ្នឹងហើយអញ្ចឹងហើយចង់បាននៅបពួកល្អគឺកល្យាណមិត្តកល្យាណហ្នឹងប្រែមកថាល្អណាញាតិខ្ញុំដាក់កូនឈ្មោះកល្យាណតិចអត់ដឹងប្រែថាម៉េចទៅតើកល្យាណហ្នឹងប្រែមកថាល្អមិត្តហ្នឹងបើថាកល្យាណមិត្តមិត្តហ្នឹងល្អហើយអញ្ចឹងជាកល្យាណមិត្តអត់ដែលនាំយើងឲ្យប្រព្រឹត្តអាក្រក់ទេគឺមិត្តនាំយើងឲ្យប្រព្រឹត្តល្អគេហៅថាកល្យាណមិត្តមិត្តខ្លះញាតិញោមជាមិត្តល្អដូចគ្នានាំគ្នាធ្វើតែសេចក្តីល្អទេតែខ្លះសែបគប់ប៉ះទៅមិត្តខុសនាំយើងប្រព្រឹត្តតែសេចក្តីអាក្រក់នាំយើងឲ្យញៀនឆ្នាំអីចឹងទៅនាំយើងឲ្យលេងល្បែងអីចឹងទៅនាំយើងឲ្យធ្វើជើងកាងអីចឹងទៅនឹងហើយការសែបគប់មិត្តណាញាតិញោមមិត្តវាមានច្រើនប្រភេទអញ្ចឹងតែយើងចង់បានកល្យាណមិត្តហើយញាតិញោមថាសែបគប់មិត្តហ្នឹងបាទក្មេងៗឯងចាស់ទៅរួមមិត្តឯណាហើយញាតិញោមចាស់ហ្នឹងណាត្រូវការមិត្តដូចគ្នាអញ្ចឹងត្រូវការតែអត់សពថ្ងៃហ្នឹងទៅបន់ទៅទៀននេះដើរតែឯងនៅផ្ទះហ្នឹងគ្មានត្រូវអណាមួយហ្នឹងគ្រាន់ទេរាល់ថ្ងៃហ្នឹងអត់ទេញាតិញោមមែនអត់មែនមែនហើយញោមនិយាយសាច់មកសកាស្លាហ្នឹងហើយបើយើងនៅផ្ទះនៅភូមិយើងញាតិញោមអត់ត្រូវជាមួយនឹងគេហ្នឹងនៅសុខទេញាតិញោមតំណងដែរអត់ទេសบายចិត្តអត់ទេពេលនៅអត់ត្រូវជាមួយគេអត់សบายចិត្តទេក្នុងនាមយើងជាមនុស្សចាស់គឺពធព្រះអង្គសំដែងមនុស្សគ្រប់វ័យមនុស្សចាស់មនុស្សក្មេងពាក់កណ្ដាលមនុស្សត្រូវកម្មិតគឺកល្យាណមិត្តមានកល្យាណមិត្តនាំយើងដើរបន់រាល់ថ្ងៃណាញាតិញោមណានាំយើងដើរបន់រាល់ថ្ងៃនាំយើងបំពេញសេចក្តីល្អរាល់ថ្ងៃហើយមិត្តដែលដើរក្នុងកន្តារៈ
កន្តារៈនេះមានគ្រោះអន្តរាយតាមផ្លូវញាតិញោមដើរផ្លូវឆ្ងាយផ្លូវមួយដើរទៅជួបអមនុស្សអមនុស្សសកន្តារៈផ្លូវដែលដើរទៅជួបអមនុស្សចោរៈកន្តារៈដើរទៅជួបចោរទៀតញាតិញោមមើលនិរុត្តកៈកន្តារៈដើរទៅជួបរឿងអភ័យអសន្នអន់ក្រសពគ្រប់តាមផ្លូវកាលដែលដើរតាមផ្លូវហ្នឹងអត់ចង់ឲ្យជួបប្រភេទហ្នឹងបានយើងចង់បានកល្យាណមិត្តជួយយើងតាមផ្លូវកល្យាណមិត្តដែលល្អជាងអវ័យអវ័យទាំងអស់ដល់ខ្ពង់ខ្ពស់ដល់សម្បើមគឺកល្យាណមិត្តបនកុសលណាញាតិញោមចង់ឲ្យបានបនហ្នឹងជាមិត្តជួនយើងដើរក្នុងផ្លូវឆ្ងាយណាញោមណាស្ដាប់តានណាញោមម៉េចហើយញោមពេលថ្ងៃមានអ្នកស្ងាប់ទៀតណាអីក្រាន់បើហើយញោមម៉េចតែថាទេពេលយប់ទៅមានអ្នកស្ងាប់ពេលថ្ងៃមានអ្នកស្ងាប់ទៀតណាញាតិញោមណាហ្នឹងហើយឥឡូវហ្នឹងញាតិញោមទាំងអស់គ្នាជ្រាបថាប្រស្នាហ្នឹងហើយដែលព្រះសម្មាសម្ពុទ្ធឆ្លើយទៅព្រាហ្មណ៍ថាមានតែបពពួកនឹងឯងសត្វថោបសវតោមិត្តបពពួកគឺជាមិត្តពួកនេះសំដៅលើចំណែកនៃសេចក្តីល្អបុណ្យកុសលទៅជាមួយពួកអីខ្លះញាតិញោមមកបើយើងពួកមនុស្សកល្យាណមិត្តចុះបើពួកបុណ្យកុសលមានពួកកុសលថ្នាក់ទានមានពួកកុសលថ្នាក់សិលមានពួកកុសលថ្នាក់ភាវនាកល្យាណមិត្តរបស់យើងហ្នឹងញាតិញោមណាចង់បានមិត្តបុណ្យអត់ញោមយ៉ាងណាចង់បានមិត្តដែលជាអ្នកប្រព្រឹត្តសេចក្តីល្អឬក៏ចង់បានមិត្តដែលជាប់តាមជាមួយពេលដែលព្រាមបានសួរចំពោះព្រះដំណៀនពភៈថាកੰសុមិត្តាំងសកេខរេអ្វីទៅដែលជាមិត្តនៅក្នុងផ្ទះរបស់ខ្លួនព្រះដំណៀនពភៈព្រះអង្គទ្រង់ត្រាស់តបថាមេត្តាមិត្តាំងសកេខរេមេត្តាគឺជាមិត្តនៅក្នុងផ្ទះញាតិញោមណែមិត្តមួយហ្នឹងអស្ចារ្យជាងកល្យាណមិត្តហេតុអីបានថាអស្ចារ្យជាងកល្យាណមិត្តកូនឈួតក៏មិត្តនៅក្នុងផ្ទះអត់ខ្ពើមដើមមែនទេញាតិញោមកូនអាចកូននោមកូនអាក្រក់កូនឆាវឆាវកូនយ៉ាងម៉េចក៏ដោយគឺមេត្តានេះជាមិត្តសំណប់ចិត្តសម្រាប់កូនមេត្តាសុខចិត្តធ្វើខ្ញុំកញ្ចេះដាច់ថ្លៃឲ្យកូនញាតិញោមមែនទេញោមយាយហ្នឹងហើយហើយទេចឹងហ្នឹងមិនស្អីយាយយាយនឹងស្ដាប់មិនបើយាយយាយដឹងគ្រប់គ្នាហើយហ្នឹងមែនទេហ្នឹងហើយគឺទេហ្នឹងសម្រាប់ខ្លួនឯងអ្នកចិញ្ចឹមកូនដឹងហើយគឺជាកូនដាច់ថ្លៃដឹងអត់ញាតិញោមធ្វើឲ្យកូនបង្រើកូនញោមដែលគិតប្រាក់ខែអត់គិតហ្នឹងហើយបានដឹងតែយើងហ្នឹងឯងជាខ្ញុំកញ្ចេះរបស់គេអត់មានគិតថ្លៃញាតិញោមបើញោមទៅស៊ីឈ្នួលលីស៊ីម៉ង់ញោមទៅស៊ីឈ្នួលលៀងចានញោមទៅស៊ីឈ្នួលធ្វើការឲ្យគេគេឲ្យប្រាក់ខែញាតិញោមតែញោមមើលកូនញោមនេះអត់ដែលបានប្រាក់ខែឲ្យគេស្ដីឲ្យទៀតមិនស្រួលទេញាតិញោមមែនទេញោមមកណងហើយពេលខ្លះមើលកូនគេកូនគេក្តៅខ្លួនមកម៉ែគេមកតាន់គេស្ដីឲ្យយើងជាដូនហ្នឹងម៉ាច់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 ឥឡូវម៉ែឯងមិនចេះមើលកូនខ្ញុំទេហើយយើងធ្វើខ្ញុំគេហ្នឹងណាញាតិញោមណងហើយខ្ញុំគេអត់មានគិតថ្លៃគេស្ដីឲ្យទៀតណែរោមមិត្តមិនបានញាតិញោមមិត្តហ្នឹងមែនទេញាតិញោមមករោមបានទេណាញោមណាមិនងាយបានទេមិត្តប្រភេទហ្នឹងអញ្ចឹងមេត្តានេះគឺជាមិត្តរបស់កូនមេត្តាដឹងសុខទុក្ខរបស់កូនជាងបីដាមេត្តាដឹងកូនឈឺពេលយប់មេត្តាដឹងកូនមិនស្រួលខ្លួនមេត្តាដឹងនៅការចាញ់កមុនបីដាមេត្តាដឹងនៅសុខទុក្ខជាងកូនអញ្ចឹងម្ដាយនឹងឯងជាមិត្តរបស់កូននៅក្នុងផ្ទះណាញាតិញោមស្គាល់មិត្តនៅក្នុងមិត្តហ្នឹងគេហៅថាមិត្តដ៏ប្រសើរហើយណាមិនមែនពួកម៉ាក់ទេ
មួយពួកម៉ាក់មួយមិត្តមិត្តនេះឯងគឺសំដៅលើមិត្តគឺម្ដាយមេត្តាមិត្តតាំងសកេករេមេត្តានេះគឺជាមិត្តនៅក្នុងផ្ទះឥឡូវអនុថែបសនាទី1បសនាទី2ដែលព្រាមសួរអនុថែបានបញ្ជាក់តាមព្រះពុទ្ធដីកាឥឡូវចូលដល់ខទី3និងខទី4ចិត្តចាប់បេះខ្ញុំតែលោកអធិប្បាយឲ្យលែងសួរទៀតហើយតែខ្ញុំទុកឲ្យហើយទៅបាទចំណុចខទី3ដែលព្រះដ៏មានពភៈព្រះអង្គឆ្លើយដោយព្រាមនោះបានសួរថាកੰងមិត្តតាំងអថជាតសៈអ្វីទៅដែលជាមិត្តរបស់អ្នកមានធរៈកើតឡើងកੰងមិត្តតាំងសម្បរាយកន្តិអ្វីទៅដែលជាមិត្តទៅផ្លូវខាងមុខទៀតថ្ងៃហ្នឹងទេសិតតមិត្តញាតិញោមឲ្យយល់ទាំងអស់គ្នាឥឡូវនេះខបណ្ដឹងទី3និងទី4នេះប្រកេនអនុថែតើព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់តបទៅព្រាហ្មណ៍នឹងយ៉ាងម៉េចដែលព្រាហ្មណ៍នឹងសួរថាកੰងមិត្តតាំងអថជាតសៈកੰងមិត្តតាំងសម្បរាយកន្តិឥឡូវនេះសមរិទ្ធនិមន្តអនុថែបជានៃនេះប្រគេនប្រគំចាស់ជូនញាតិញោមទាំងអស់បានជ្រាបផងសមរិទ្ធនិមន្តសូមអនុមោទនីផន្តេមហាថេរៈបពិតព្រះមហាថេរដ៏ចម្រើនអស់លោកញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់តើចាំងត្រង់ចំណុចទី3និងទី4ព្រះមហាថេរព្រះអង្គក៏បានផ្ដល់ឱកាសលោកខ្ញុំបកណាអាត្មាម្ដងទៀតដើម្បីបានបកស្រាយបជាចាជូនប្រកេនចំពោះប្រគំចាស់គ្រប់អង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ត្រង់ចំណុចទី3គឺព្រាមបានទូលសួរព្រះដ៏មានព្រះភិក្ខថាកੰងមិត្តតាំងអថជាតសៈអ្វីដែលជាមិត្តរបស់អ្នកមានធរៈកើតឡើងហើយព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់សម្ដែងថាសហាយោអថជាតសៈហោតិមិត្តតាំងបុណាបុណังអ្នកដែលមានចិត្តប្រព្រឹត្តទៅស្មើគ្នាជាមិត្តរបស់អ្នកដែលមានធរៈកើតឡើងហើយរឿយរឿយអញ្ចឹងចំពោះការរស់នៅរបស់យើងសម័យបច្ចុប្បន្ននេះដោយអាត្មាបញ្ជាក់ខាងដើមហើយថាมันអាចរស់នៅតែឯងបានទេញាតិញោមប៉ុន្តែចំពោះមិត្តដែលមានចិត្តប្រព្រឹត្តទៅស្មើគ្នាជាមិត្តរបស់អ្នកដែលមានធរៈចំពោះមិត្តដែលជាអ្នកមានចិត្តប្រព្រឹត្តទៅស្មើគ្នាញាតិញោមអ្នកដែលប្រព្រឹត្តទៅស្មើគ្នាគឺបានន័យថាជាអ្នកមានចិត្តតោតុនទៅរកផ្លូវល្អដូចគ្នាញាតិញោមពេលយើងមានធរៈមិត្តនោះឯងមានចិត្តតោតុនអាណិតអាសូរយើងយើងមានទុកយើងមានលំបាកមានមិត្តនោះឯងមានចិត្តតោតុនមករោគយើងអាណិតយើងចង់ជួយយើងចង់សង្គ្រោះយើងគឺជាអ្នកមានចិត្តស្មើគ្នាពេលដែលយើងឃើញគេមានទុកយើងឃើញគេមានទរៈយើងអាណិតគេដូចគ្នានឹងត្រង់នឹងហើយថាជាអ្នកមានចិត្តស្មើគ្នាអ្នកដែលមានចិត្តស្មើគ្នាគឺជាអ្នកមានសេចក្តីស្រឡាញ់ចំពោះគ្នានឹងគ្នាជាមិត្តរបស់អ្នកដែលមានធរៈកើតឡើងហើយយើងជាអ្នកមានធរៈគឺយើងត្រូវការមិត្តដើម្បីជួយយើងធរៈដែលសំខាន់របស់មនុស្សមិនមែនភ្លើងឆេះផ្ទះទេថាសំខាន់ថាសំខាន់ណាស់នងប៉ុន្តែមិត្តដែលសំខាន់ជាងនឹងទៅទៀតគឺពេលដែលយើងមានឈឺជំងឺដំកាត់ឬក៏ក្រុមគ្រួសារយើងមានបុគ្គលណាមួយស្លាប់ញាតិញោមពីព្រោះជាហេតុការណ៍មួយដែលយើងមិនអាចកំណត់បានជាពេលវេលាមួយដែលយើងត្រូវការឲ្យមិត្តនោះឯងមកជួយសស្រាក់
ជួយសស្រាំជួយយើងជួយធ្វើនេះជួយធ្វើនោះនឹងសំខាន់ណាស់ញាតិញោមបើអ្នកណាមកជួយយើងអ្នកណាមកជួយទុក្ខធរៈយើងយើងក៏ដូចគ្នាពេលគេមានទុក្ខធរៈយើងទៅជួយគេទាំងឡាយនោះគឺជាការប្រព្រឹត្តទៅមានចិត្តស្មើគ្នាគឺជាមិត្តរបស់បុគ្គលរបស់អ្នកដែលមានធរៈកើតឡើងហើយរឿយរឿយហើយក៏មិនមែនថាមានម្ដងហើយយើងជួយគេម្ដងហើយថ្ងៃក្រោយលែងជួយគេទៀតនោះទេណាញាតិញោមដូចថ្ងៃនេះអញ្ចឹងលោកយាយឧបាសិកាកាលពីថ្ងៃដែលគាត់ស្លាប់ញាតិញោមបានមកជួយមកសាមិនអញ្ចឹងញាតិញោមឃើញទេនោះហើយថ្ងៃនេះញាតិញោមបានមកជួយម្ដងទៀតហៅថាជួយរឿយរឿយចំពោះមិត្តដែលមានសេចក្តីទុកមានធរៈរឿយរឿយដែរអញ្ចឹងថ្ងៃនោះបានមកជួយខ្នះក្តែងរៀបចំចាត់ចែងកម្មវិធីបុណ្យហ្នឹងឲ្យបញ្ជាក់អំពីមិត្តល្អប្រសិនបើគេមិត្តអាក្រក់គេអត់មករវល់ជាមួយយើងទេញាតិញោមប្រសិនបើមិត្តមិនមានចិត្តស្មើគ្នាមិនស្រឡាញ់សេចក្តីល្អមិនស្រឡាញ់ការស្និទ្ធស្នាលរវាងគ្នានឹងគ្នាមិនស្រឡាញ់បុណ្យមិនមែនបានមកជួយគ្នាទេថ្ងៃនេះមានទាំងលោកយាយមានទាំងលោកតាកម្មវិធីបុណ្យប៉ុនប៉ុណ្ណេះនេះប្រសិនបើម្ចាស់បុណ្យធ្វើតែម្នាក់ឯងទៅរួចទេញាតិញោមទៅរួចអត់អត់រួចទេញាតិញោមបើអញ្ចឹងតើតែជាអ្នកមានចិត្តស្មើគ្នាអញ្ចឹងបានធ្វើកម្មវិធីបុណ្យរហូតទៅដល់ពុទ្ធាវិស័យរហូតទៅដល់សមញ្ញវិស័យបានដើម្បីញ៉ាំងកម្មវិធីបុណ្យនេះឲ្យមានភាពអធិកអធមទៅណាញាតិញោមអញ្ចឹងទាំងឡាយនេះគឺជាពាក្យព្រៀនប្រដៅពាក្យទូមានព្រៀនប្រដៅក៏ដូចជាពាក្យដែលព្រះដ៏មានវិភាកព្រះអង្គទ្រង់ត្រាស់ឆ្លើយតបនៅសំណួររបស់ព្រៀនថាកੰងមតាំងអថជាតសៈអ្វីទៅដែលជាមិត្តរបស់បកុលអ្នកមានធរៈកាត់ឡើងហើយរឿយរឿយទើបព្រះអង្គទ្រង់ត្រាស់សម្ដែងថាសហាយោអថជាតសៈហោតេមតាំងបុណាបុណាំងអ្នកដែលមានចិត្តប្រព្រឹត្តទៅស្មើគ្នាជាមិត្តរបស់បកុលអ្នកដែលមានធរៈកាត់ឡើងហើយរឿយរឿយស្ដាប់បានទេញាតិញោមចំណុចទីប្រមាណនងអទី3ទី3ឯគួរសំហ៎យាយស្រុកនេះប្រកាយចាំជូនមកលៀនពិន្ទុយកតែងអីហូបទៅណាមកលៀនពិន្ទុយកអត់យកចាំមកលៀនប៉ុនហើយបើមកលៀនរៀលមិនយកអាត្មាគ្មានអីឲ្យទេណាហ្នឹងចំណុចទី3ញាតិញោមណាចំណុចទី4ព្រាមបានទូសួរព្រះធម្មវិភាថាកੰងមិតតាំងសੰបរាយិកន្តេអ្វីដែលជាមិត្តតាមទៅក្នុងភពខាងមុខព្រះធម្មវិភាព្រះអង្គទ្រង់ត្រាស់សម្ដែងថាសយ៉ាងកតានិបញ្ញាំងតាំងមិតតាំងសੰបរាយិកន្តេបនទាំងឡាយដែលគេធ្វើឲ្យដោយខ្លួនឯងជាមិត្តរបស់អ្នកជាប់តាមទៅក្នុងភពខាងមុខចឹងព្រះធម្មវិភាព្រះអង្គទ្រង់ត្រាស់សម្ដែងថាបុណ្យទាំងឡាយដែលបុគ្គលធ្វើឲ្យដោយខ្លួនឯងជាមិត្តរបស់អ្នកទៅក្នុងភពខាងមុខធ្វើឲ្យដោយខ្លួនឯងហ្នឹងមិនមែនគេធ្វើឲ្យទេបុណ្យណាញាតិញោមដែលប្រើតាឲ្យធ្វើបុណ្យឲ្យទេឲ្យតាតាដែលប្រើយាយឲ្យធ្វើបុណ្យឲ្យអត់អត់ទេណាបុណ្យធ្វើដោយខ្លួនឯងធ្វើដោយខ្លួនឯងបានដោយខ្លួនឯងអ្នកណាធ្វើអ្នកនងបានបុណ្យអយតោម្លាំងសមុទ្ថាយៈតមេវៈខាតតេច្រេះកើតអំពីដែករមែងស៊ីនៅដែកនោះវិញអ្នកណាធ្វើបុណ្យអ្នកនោះឯងជាអ្នកទទួលផលបុណ្យវិញញាតិញោមអ្នកមកស្ដាប់ធម៌នៅឯនេះតានៅផ្ទះឯនោះបានបុណ្យទេញាតិញោមបានទេ
ញាតិញោមមកចូលស្ដាប់ធម៌អ្នកដែលអត់បានស្ដាប់គេអត់បានបុណ្យទេអញ្ចឹងបុណ្យទាំងឡាយដែលយើងធ្វើឲ្យដោយខ្លួនឯងណាញាតិញោមសក្យាំងកតាំងបញ្ញានិបុណ្យទាំងឡាយដែលធ្វើឲ្យដោយខ្លួនឯងនេះឲ្យគឺជាមិត្តរបស់យើងទៅភពខាងមុខមិត្តភ័ក្ដិក្លោមរៈទាំងឡាយទាំងពួងដែលយើងបានរាប់អានដែលបច្ចៈមានកល្យាណមិត្តបាបមិត្តជាដើមខាងដើមមិត្តនោះឯងបានត្រឹមតែជួយកំដរការរស់នៅរបស់យើងនៅពេលបច្ចុប្បន្នឯងតែបរៈលោកទៅគ្មានមិត្តណាមួយអាចជូនយើងទៅដល់ភពខាងមុខឯងញាតិញោមបានជូនត្រឹមតែមកដល់កន្លែងដុតតែប៉ុណ្ណឹងឯងជឿអត់មានដែលឃើញពេលដែលគេហែខ្មោចយើងយកទៅដុតណាដុតសោះហើយគេនៅអង្គុយជាមួយយើងហ្នឹងទើសភ្លឺឯងញាតិញោមមានទេតែសែងទៅដល់បកគលឲ្យតែអ្នកភ្លុកហើយអាចារ្យយូគីហ្នឹងគេមកវិញឯងអ្នកគេជាប់លេងបៀគេមកលេងបៀវិញមកយាយណាជាប់បំពេចៅមកបំពេចៅវិញមកគ្មានអ្នកណានៅជួយកំដរយើងទេញាតិញោមរូបរាងកាយរបស់យើងស្លាប់ទៅហើយគេដុតសោះខ្ទេចអស់ហើយគ្មានសល់បើគេយកទៅចោលនៅក្នុងព្រៃស្មោះសាននឹងខ្លាយទៅជាសាកសពឯកោគ្មានអ្នកណាទៅចិត្តសោះញាតិញោមអត់មានអ្នកណាទៅចិត្តប្រសិនបើយើងស្លាប់ទៅគេយកខ្មោចយើងយកទុកចោលព្រៃហ្នឹងគេដឹងអត់ដើរទៅចិត្តទៀតណាញាតិញោមគេដើរវៀង1គីឡូដី2គីឡូដីបើចៃដន់គេអត់ដឹងគេដើរទៅចំគេថាចង្រៃទៀតណាញាតិញោមអញសូយាយសូចង្រៃឲ្យចង្រៃឲ្យផ្លូវណាមដើរមកដើរចំខ្មោចយាយនេះឃើញហើយញាតិញោមពេលហ្នឹងចង្រៃឲ្យញាតិញោមណោះអញ្ចឹងគ្មានអ្នកណាមួយជូនយើងរហូតទៅដល់បរៈលោកខាងមុខទេកូនប្រពន្ធដែលយើងស្រឡាញ់សាច់ញាតិដែលយើងស្រឡាញ់មាសប្រាក់កៅកងពីទូសរកានទាំងឡាយដែលយើងខិតខំសន្សំសន្សំនៅជាតិនេះរហូតទៅដល់ធ្វើឲ្យមនុស្សនោះឯងងប់ងល់ជាមួយទ្រព្យសម្បត្តិមានមច្ឆរិយៈសេចក្តីកំណាញ់មិនអាចធ្វើទានបានមិនដែលធ្វើបុណ្យរហូតញ៉ាំងសេចក្តីប្រមាទឲ្យកើតឡើងទាំងឡាយទាំងពួងនេះគឺមិនបានជូនយើងទៅដល់អនាគតជាតិទេញាតិញោមកូនមិនអាចយកយើងយកទៅដាក់ឋានសួគ៌បានទេចៅក៏មិនបានដែរណាញាតិញោមដឹងនៅដឹងនៅប្រឹងពេចៅទៀតអត់អត់ទេណាប្រឹងស៊ីឈ្នួលគេមែនតែនទៅផ្លិចបន់ផ្លិចទៀនផ្លិចសិលបើថាអញ្ចឹងតិចលោទៅវិញកូនចៅក៏យកចៅយកមកដាក់នឹងរុញចៅធាក់គេណាកុំយកមកដាក់ចិត្តអញលោកទេកាលពលងាចមិញថាចៅនឹងជូនអញអត់ដល់ប្រាក់លោកទេអត់ដល់មែនប៉ុន្តែកុំស្អប់គេណាញោមប្រយ័ត្នគេលែងដាំម៉ាយហូបហ៎ឬអត់បើស្រឡាញ់ញោមស្រឡាញ់ប៉ុន្តែស្រឡាញ់កុំភ្លេចទៀនសិលភាវនាឲ្យសោះណាញាតិញោមតិចលោកគេប្របួយយាយអើយមកថ្ងៃសៅរ៍ទៅវត្តអូយទៅខ្ញុំទៅមួយឯងកូនគេ2 3នាក់នៅមើលកូនឲ្យគេណាគេទៅមកវិញលឺសូយយាយច្រៀងក៏ក្អឺតបាត់ពេផងបាត់ប្រសាផងអ្នកចិត្តខាំងគេស្រែកមកអូយយាយអើយថ្លង់ណាយាយខ្លាំងណាស់យាយឯងខ្លាំងខ្លងទៅបាត់តាជាទៅអញពេចៅអញឲ្យដេកលក់សិនឯងពេចៅបានបុណ្យទេបានបុណ្យអត់ហើយបើគេជួលយើង100,000នៅជ្រៀងដាក់លើឆាកឲ្យគេថតដាក់ទូទាស់ជ្រៀងឯងញាតិញោមអត់ទេនងហើយដែលមហាថែបច្ចៈម៉ៃមិញថាគេជះគេដាច់ថ្លៃណូណោះខ្ញុំគេណោះម៉េចយើងប្រើពាក្យថាកូនខ្ញុំចៅខ្ញុំជ្រូកខ្ញុំគោខ្ញុំយើងត្រឡប់ពាក្យហ្នឹងមកវិញមើលញោមកូនខ្ញុំបោះកូនចៅខ្ញុំបោះចៅហ្នឹងហើយគោខ្ញុំបោះគោដល់ពេលទៅដឹកគោដល់ពេលរកស្មៅគោអត់ដែលមកងូតទឹកឲ្យយើងសោះណាញាតិញោម
ជ្រូកខ្ញុំខ្ញុំបោះជ្រូកដាំបាយឲ្យជ្រូកស៊ីជ្រូកអត់ដាល់ដាំបាយឲ្យយើងទេហើយញ៉ៃមួនខ្ញុំខ្ញុំបោះមួនបាយស្រូវឲ្យមួនស៊ីមួនដែលបាយស្រូវឲ្យយើងហូបវិញសោះនឹងហើយទ្រព្យសម្បត្តិទាំងឡាយមិនអាចជូនយើងទៅដល់ប្រាក់លោកទេព្រះដ៏មានវិភាកព្រះអង្គទ្រង់ត្រាស់សម្ដែងថាមានតែបុណ្យដែលកើតចេញអំពីការធ្វើទានកើតចេញអំពីការធ្វើសីលកើតចេញអំពីការចម្រើននូវមេត្តាភាវនាទើបជាមិត្តដែលអាចជួយយើងទៅដល់លោកខាងមុខជាមិត្តដែលបំបាត់ផ្លូវអបាយភូមិនរកប្រែតរិឆានអសរកាយហើយក៏ជាមិត្តដែលចង្អុលផ្លូវមនុស្សឧត្តមឧត្តមផ្លូវសួរទេវលោកដល់យើងរហូតទៅដល់ចង្អុលផ្លូវសួរព្រះនិព្វានចង្អុលផ្លូវអថាងគិកមៈមានសមាទិដ្ឋិសមាសង្កបោសមាវាចាសមាកម្មន្តោសមាអាជីវោធ្វើឲ្យយើងនឹងដើររហូតទៅដល់ព្រះនិព្វានជាអេកន្តប្រមសុខសុខឯកសុខគ្មានអ្វីស្មើសុខដែលមិនមានសេចក្តីទុក្ខឯណាមកបៀតបៀនបានឡើយណាអញ្ចឹងប៉ុននឹងមិត្តនឹងល្អអញ្ចឹងណាប៉ុនដែលយើងធ្វើហើយប៉ុនដែលយើងបានសន្សំនឹងហើយជាមិត្តដែលជូនយើងរហូតទៅដល់បរលោកមិនមែនដោយកូនប្រុសកូនស្រីនាំយើងត្រាំតែកន្លែងដុតកន្លែងកប់ហើយគេមកវិញគេមិននៅដេកអោភ្នោយើងនឹងទេណាញាតិញោមបើអញ្ចឹងប្រាំងបំពេញប៉ុនបំពេញកុសលហើយទៅចាស់ចាស់អស់ហើយអត់បាននៅ80ឆ្នាំទៀតទេញោមញោមណោះ78ហើយនោះអត់មានបានអីទៅដល់150 160ទេមិនបាច់ស្ពឹងទេអាត្មាក៏រងទីដាក់ទំនីឲ្យទៅថាអត់លើសពី150ទេអាត្មា2អង្គនេះក៏មិនលើសពី200ដែរណោះញាតិញោមណោះចេះទៀតណាដាក់ខ្លួនឯងឲ្យយូរជាងយាយៗបើប៉ិនបើមហាថាលោកមិនសុខចិត្តលោកទៅមុនដឹងណាអាត្មាមិនដឹងណាលោកមិនសុខចិត្តបើអាត្មានៅបែប200ទៀតណោះញាតិញោមណោះបានអត់ញោមបានអត់តើយូរបានបានអញ្ចឹងខ្ញុំប្រកាសណាចូលរួមសម្ដែងបច្ច័កនៃសេចក្តីត្រង់ប្រស្នារបស់ព្រាហ្មណ៍សួរព្រះដ៏មានវិភាកត្រង់ចំណុចទី3និងទី4ហើយព្រះដ៏មានវិភាកក៏ព្រះអង្គបានបកស្រាយចំពោះព្រាហ្មណ៍នោះមាននៃសេចក្តីដូចដែលខ្ញុំប្រកាសណាបានបច្ច័កខាងដើមហើយមាននៃលើខ្វះយ៉ាងណាសូមបង្គំចាស់ព្រះមហាថេរព្រះអង្គជួយបំពេញបន្ថែមសូមអនុមោទនាសាធុសាធុអនុថែជ្រាបហើយចិត្តដល់ម៉ោងដែរនោះណាហ្នឹងហើយអនុថែបានបញ្ជាក់បកស្រាយចំពោះបញ្ហារឿងទស្សនៈរបស់ព្រាហ្មណ៍ចំណុចទី3និងចំណុចទី4ហើយញាតិញោមស្ដាប់បានមិនបានអត់ដឹងទេណាញាតិញោមទេសក្នុងមកគ្រែហ្នឹងគឺទេសអំពីទស្សនៈនិងខដែលព្រាហ្មណ៍បានសួរជាមួយនឹងព្រះសម្មាសម្ពុទ្ធហើយព្រះអង្គក៏បានឆ្លើយតបទៅព្រាហ្មណ៍នឹងអញ្ចឹងពីយប់មិញសម្ដែងនៅខាងស្វាយប៉ារាជធានីភ្នំពេញ3ព្រះអង្គគឺលើកពីខបាសនារបស់ព្រាហ្មណ៍មួយអ្នកទៀតដែរអញ្ចឹងថ្ងៃនេះលើកពីខបាសនារបស់ព្រាហ្មណ៍ហ្នឹងដែលមានតតិរឹងរូសដែលអនុថែលោកបជាក្នុងខទី3ដែលព្រាហ្មណ៍នោះបានសួរចំពោះព្រះដ៏មានប្រភពថាកੰងមិតតាំងអថជាតតសៈអ្វីទៅណោះដែលជាមិត្តរបស់អ្នកមានធុរៈកើតឡើងពេលនោះឯងដែលអនុថែលោកបជាអមិញមិញព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់តបជាមួយនឹងព្រាហ្មណ៍នឹងថាសហយោអថជាតសៈហោន្តិមិត្តាំងបុណបណង្គបានន័យថាអ្នកដែលមានចិត្តប្រព្រឹត្តទៅស្មើគ្នាជាមិត្តរបស់អ្នកមានធុរៈកើតឡើងរឿយរឿយការមានទុរៈកើតឡើងរឿយរឿយខណៈចិត្តដូចគ្នាខណៈចិត្តយើងកើតឡើងរឿយរឿយដូចគ្នា
ខណៈចិត្តយើងពេលនេះមិនមែនខណៈចិត្តពីម្សិលមិញទេញាតិញោមខណៈចិត្តពេលនេះក៏មិនមែនខណៈចិត្តថ្ងៃស្អែកដែរមួយខណៈចិត្តមួយខណៈចិត្តញាតិញោមគឺវាមានការប្រែប្រួលផ្លាស់ប្ដូរជានិច្ចសំបីតែខណៈចិត្តញាតិញោមថ្ងៃនេះបានស្ដាប់ធម៌ញោមតាំងចិត្តខណៈចិត្តញាតិញោមតែថ្ងៃស្អែកនឹងបានស្ដាប់ធម៌ថ្ងៃស្អែកនឹងប្រព្រឹត្តល្អប៉ុន្តែខណៈចិត្តនោះមិនអាចប្រព្រឹត្តល្អបានក៏មានប្រាថ្នាតាំងចិត្តថាស្អែកនឹងទៅបន់ដល់ថ្ងៃស្អែកមានឧបសគ្គស្អែកមិនបានទៅបន់ក៏មាននឹងខណៈចិត្តរបស់មនុស្សអញ្ចឹងដែរអញ្ចឹងទុរៈដែលកើតឡើងមកហើយចិត្តនឹងឯងគឺជាមិត្តនៅជាមួយពេលដែលកើតឡើងមកមានចិត្តនឹងនៅជាមួយបើអត់ចិត្តនៅជាមួយញាតិញោមមិនអាចធ្វើបន់ធ្វើបាបកើតទេបើចិត្តមិនបានផ្សំជាមួយដូចជាញោមបានអញ្ជើញមកទីនេះអញ្ចឹងបើអត់មានចិត្តញោមក៏មិនបានអញ្ជើញមកដែរមកអំពីចិត្តជាកុសលនឹងបញ្ជាឲ្យមកតែបើមកដោយចិត្តជាកុសលមិនបានមកទេមកដល់ព្រមដោយចិត្តជាអកុសលនោះមិនមែនហៅថាគណៈចិត្តជាកុសលទេហៅថាគណៈចិត្តជាអកុសលនឹងដែលព្រះអង្គបានឆ្លើយជាមួយនឹងព្រាហ្មណ៍ដូច្នេះអញ្ចឹងហើយចំណែកត្រង់ខទី4តកੰងមិត្តតាំងសម្បរាយិកន្តិបានន័យថាអ្វីជាមិត្តទៅកាន់បរៈលោកព្រះដំណៀនពភាព្រះអង្គទ្រង់ត្រាស់តបថាសៈយ៉ាងកតានិបញ្ញានិតាំងមិត្តតាំងសម្បរាយិកន្តិបន់នេះឯងដែលជាមិត្តរបស់អ្នកជាប់ទៅលោកខាងមុខណាស់ញាតិញោមស្ដាប់តរនេះញោមដឹងបន់នឹងអត់មិត្តរបស់យើងណាស់ញោមបញ្ជាក់ខាងដើមហើយថាបន់នឹងឯងជាមិត្តរបស់យើងទៅកាន់លោកខាងមុខក្នុងខប្រស្នាដែលព្រះដំណៀនពភាកព្រះអង្គបានឆ្លើយទៅព្រាមញាតិញោមព្រាមបានស្ដាប់ហើយព្រាមថាអស្ចារ្យណាស់សំណួរនឹងខ្ញុំដើរសួរគេគ្រប់កន្លែងអត់មានអ្នកដោះស្រាយបានមានតែព្រះអង្គព្រះសម្មណគោតមបកស្រាយបានក៏សុំបួសក្នុងសំណាក់នៃព្រះដំណៀនពភាកទៅញាតិញោមបួសមិនបានប្រមាណក៏បានសម្រេចព្រះអរហត្តផលទៅនឹងព្រះអង្គអាចបំបាក់មនុស្សដែលមានតថេអក្រក់ដោយព្រះអង្គប្រើនៅខលក្ខខណ្ឌការដោះប្រស្នារបស់ព្រះដំណៀនពភាកយ៉ាងសមហេតុសមផលដូច្នេះចឹងហើយបានយើងទាំងអស់គ្នាសុខចិត្តជឿគោរពតាមធម៌អាររបស់ព្រះដំណៀនពភាកដោយសារអីដោយសារតែព្រះអង្គសម្ដែងមកមានហេតុមានផលមានបច្ច័យនៃការកើតឡើងមកនិងការវិនិច្ឆ័យទៅវិញសមហេតុសមផលដូចដែលយើងឃើញផ្ទាល់ភ្នែកដែលសង្កេតខ្លួនឯងឯងញោមឃើញផ្ទាល់ភ្នែកតាមធម៌របស់ព្រះអង្គចឹងឯងណាញាតិញោមណាហ្នឹងហើយហើយយើងគួរណាលះកាត់ពេលវេលារបស់យើងញាតិញោមបំពេញនៅសេចក្តីល្អបំពេញនៅបុណ្យកុសលសម្រាប់ខ្លួនឯងដើម្បីជាសម្ពាយជាសម្ពាយផងណាញាតិញោមណាចេញមកអំពីកន្លែងងងឹតសុំឲ្យទៅវិញកុំទៅងងឹតដដែលញាតិញោមណាសុខចិត្តមកពីកន្លែងងងឹតទៅវិញគឺទៅកន្លែងភ្លឺវាស្រួលដែរតែបើមកកន្លែងភ្លឺក៏អត់ចង់ទៅវិញកន្លែងងងឹតដែរបើមកកន្លែងភ្លឺទៅវិញក៏ភ្លឺដែរណាញាតិញោមណាអើដូចពាក្យមួយលោកអ្នកប្រាជ្ញចងក្រងថាសពសត្វទាំងអស់នៅក្នុងលោកីទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងតែងស្រឡាញ់ជាប់ទ្រពងប់វង្វេងនៃរូបខ្លួនឯងនិងអ្នកដតីជួនកាលប្រទះនឹងរឿងខាងក្រៅដែលល្អពេកកៅខ្លួនត្រូវសប្បាយភ្លេចអស់ទុក្ខសោកវាយកទាំងឡាយប្រគល់រូបកាយឲ្យខ្លាកិលេសការពិតរឿងទុក្ខរឿងសោកសប្បាយជារឿងคล้ายๆអ្នកកុំប្រហែស
ប្រឹងរៀនប្រឹងស្ដាប់ព្រះធម៌ឲ្យចេះបើអ្នកប្រហែសកិលេសជាន់កលកំណើតជាមនុស្សលុះតែប្រឹងសាងកុសលគ្រប់យ៉ាងស្អិតស្អាងដោយល្អកុំស្មានកើតឡើងដោយអត់មានធោសរកិលេសវឹកវរព្រោះខ្វះធោពិតបើអ្នកខ្វះធោអ្នកនឹងអភ័ព្វជីវិតត្រូវងាប់ទាំងរស់មែនពិតនាំអ្នកពីភ្លឺទៅទីងងឹតដូច្នេះគួរគិតត្រូវធ្វើយ៉ាងណាឥឡូវហ្នឹងគិតថាត្រូវធ្វើយ៉ាងណាបើមកពីលងឹតដើម្បីទៅវិញទៅកន្លែងភ្លឺណាញាតិញោមណាណាញាតិញោមណាទៅវិញកន្លែងភ្លឺណាសូមអនុមោទនាឥឡូវពធទេសនាចប់ហើយនៅនិមន្តទៅខាងទីក្រុងដូនកែវខេត្តតកែវមួយគ្រែទៀតណាចឹងបានជាចំណែកបុណ្យកុសលប៉ុណ្ណេះដើម្បីជូនដល់ពុទ្ធបរិស័ទប្រគំចាស់ញាតិញោមដើម្បីយកជាចំណែកនៃបុណ្យកុសលហើយក៏សូមអធិស្ស្រ័យរាល់កំហុសខុសឆ្គងនៃការសម្ដែងពុទ្ធទេសនាក្តីលោមមានចំណុចពុំសមរម្យក្តីណាពុំចំនៅពុទ្ធដីកាដែលព្រះដែលមានពភាកព្រះអង្គសម្ដែងខុសនៅបទបានអក្ខរៈផ្ចេញជាអ្នកភាសាបាលីសូមមេត្តាខន្តីអភ័យទោសដល់ខ្ញុំបកណ្ណាទាំងពីរព្រះអង្គផងហើយសូមពុទ្ធបរិស័ទទាំងអស់តាំងចិត្តជ្រះថ្លាចំណែកអនុមោទនាយកតែបុណ្យកុសលតែប៉ុណ្ណោះសូមអនុមោទនាសូមអនុមោទនាបុណ្យសូម